នៃការទម្លាយអាតកំបាំងរបស់លោកហ៊ុនសែននឹងហើយចាំមើលថាតើបងប្អូនយល់យ៉ាងណាចំពោះសម្ដីរបស់លោកហ៊ុនសែននឹងហើយខ្ញុំបានដកស្រង់សម្ដីលោកហ៊ុនសែនជា4ចំណែកណាហើយបងប្អូនស្ដាប់ទៅកុំស្អប់គាត់ព្យាយាមស្ដាប់គាត់ផ្ទៀងផ្ទាត់ទាំងអស់គ្នាតើលោកហ៊ុនសែនមានបំណងអីណាតើលោកហ៊ុនសែនមានបំណងស្អីដែលអ្វីដែលគាត់ថាគាត់បានទម្លាយនឹងតើគាត់មានបំណងស្អីណាបងប្អូនអញ្ចឹងបងប្អូនកុំចេះតែខឹងគាត់ហើយមិនស្ដាប់គាត់អញ្ចឹងយើងត្រូវតែស្ដាប់គាត់បន្តិចទៅខ្ញុំបើកកាមេរ៉ាឲ្យបងប្អូនមើលសម្ដេចមេគុកបងប្អូនខ្លះហៅថាសម្ដេចអាគុកខ្ញុំហៅគាត់សម្ដេចមេគុកខ្ញុំសូមយកឱកាសនេះដើម្បីទំលាយនៅអាចកំបាំងមួយដែលអ្នកដតីមិនបានដឹងប៉ុន្តែអេសរាជជននៅទីនេះមួយចំនួនបានដឹងគឺអាយដំទៀវបាញ់អាដំកែកំយ៉ានអាដំពលសរឿនខ្ញុំនិងអាយដំពលសរឿនក្នុងឋានៈជានាយករដ្ឋមន្ត្រីជាប្រធានក្រុមប្រឹក្សារដ្ឋមន្ត្រីនៅពេលនោះហើយអាយដំពលសរឿនជានាយអគ្គសេនាធិការនៅពេលនោះត្រូវបានគេចាប់ឃុំក្នុងផ្ទះរួចស្រេចទៅហើយប្រហែលជានេះជាព្រឹត្តិការណ៍ដែលអ្នកការទូតទាំងឡាយនិងប្រិយមិត្តបរទេសអាចយល់ដឹងអំពីបញ្ហានេះគឺនៅថ្ងៃទី2ខែមិថុនាឆ្នាំ1993ខ្ញុំត្រូវបានអាយដាមពលសរឿនត្រូវគេបានចាប់ឃុំក្នុងផ្ទះមុនខ្លួនខ្ញុំបន្តទៅខ្ញុំក៏ត្រូវជាការធ្វើប្រហែសដ៏ធំមួយរបស់ខ្ញុំដែលធ្វើដំណើរទៅកាន់ផ្ទះអ្នកដទៃហើយមានតែតកុងឡានម្នាក់និងមានអង្គរៈម្នាក់ជឿដែរបងប្អូនខ្ញុំក៏ត្រូវបានចាប់ឃុំក្នុងផ្ទះអាយ៉ាមើលមុខកុហកតែមើលធ្វើមុខកុហកខ្ញុំក៏បានប្រាប់ទៅអ្នកដែលចាប់ខ្ញុំឃុំនៅក្នុងផ្ទះបងប្អូនចាំមើលប៉ុលសរឿនដើម្បីជៀសវាងការបង្ហូរឈាមខ្ញុំមើលខ្ញុំសុខចិត្តក៏អស់ចាចេញពីតំណែងហើយប្រគល់ឲ្យអស់លោកធ្វើនាយករដ្ឋមន្ត្រីបន្តព្រោះអ្នកទាំងនោះមិនព្រមទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនោះទេដូច្នេះវិធីដើម្បីនឹងដោះស្រាយបញ្ហារបស់ពួកគេគឺចាត់នាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាអ្នកយុទ្ធសាស្ត្រធំបំផុតរបស់គណបក្សប្រជាជនតែម្ដងខ្ញុំបានប្រាប់ថាយើងមិនអាចធ្វើយ៉ាងដូចនោះទេកុំជឿដើម្បីជឿមានការបង្ហូរឈាមល្ងាចនេះនៅម៉ោង6ល្ងាចខ្ញុំនឹងប្រកាសលាលែងចេញពីតំណែងហើយរដ្ឋសភារបស់អតីតរដ្ឋសភារបស់រដ្ឋកម្ពុជានៅសេសសល់ស្ដាប់សិនស្អប់ប៉ុណ្ណាសូមបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីអាយ៉ាពេលនោះបោះឆ្នោតស្អីទៀតខ្ញុំក៏ឆ្លៀតឱកាសដើម្បីនឹងគាត់បង្កើតរឿងអត់ត្រូវខាងជើងសម្ដេចជាស៊ីសម្ដេចជាយុវជនដែលពេលនោះនៅមានងារជាអាយរ៉ង
អេដាមទៀបាញ់បោអេដាមកែកំចាបោនឹងសមាជិកគណៈអចិន្ត្រៃយ៍មួយចំនួនផ្សេងទៀតបោបានទៅកាន់ទីនោះទៅម្ដងបោពេលដែលទៅដល់ខ្ញុំបាននិយាយថាបោខ្ញុំចាប់ផ្ដើមខ្ញុំនឹងប្រកាសលាលែងចេញពីតំណែងនៅល្ងាចនេះតែម្ដងបោពេលនោះខ្ញុំនៅចាំបានថាអាយដាមទៀបាញ់និងអាយដាមកែកំយ៉ាងបានប្រតិកម្មយ៉ាងខ្លាំងបោហើយបានបញ្ជាក់ថាប្រសិនបើមានការលាលែងពីតំណែងបោរបស់ខ្លួនខ្ញុំបោការបង្ហូរឈាមមួយនឹងត្រូវចាប់ប្រាប់បាទដូច្នេះបំដងបាត់ថ្នាបាទនៃការចាប់ខ្លួនហ៊ុនសែនបាទដើម្បីនឹងសម្រេចនៅការបំផ្លាញចោលលទ្ធផលនៃការបោះឆ្នោតឆ្នាំ1993ដែលរៀបចំដោយហ៊ុនតាក់បាទគឺមិនត្រូវបានសម្រេចតាមរយៈការជួយសង្គ្រោះដែលខ្ញុំសូមយកឱកាសនេះថ្លែងនៅការអរគុណបាទចំពោះអ្នកទាំងឡាយហើយជាពិសេសហើយរំជើបានហើយរំកែកម្លាំងបាទដែលជួយសងគ្រោះខ្ញុំនៅក្នុងកលៈទេសៈដល់លំបាកនោះហើយរំពោសរឿនគ្មានលទ្ធភាពទូពោសរឿនត្រូវគេចាប់មុនខ្ញុំប្រហែលមករួចស្រេចទៅហើយនេះជាការទម្លាយអាថ៌កំបាំងមួយហើយបញ្ហានេះហើយដែលខ្ញុំបានពង្រឹងសមត្ថភាពនៃកម្លាំងដែលខ្ញុំទៅបញ្ជាផ្ទាល់បាទដើម្បីជៀសវាងប្រវត្តិច្រំដែលនៃប្រវត្តិសាស្ត្របាទដែលថ្ងៃទី2ខែមិថុនាឆ្នាំ1993ខ្ញុំត្រូវបានគេចាប់ខ្លួនបាទម្ដងដល់ថ្ងៃទី4ខែកក្កដាឆ្នាំ1994បាទក៏ត្រូវមានការពន់ពំធ្វើរដ្ឋប្រហារចាប់ខ្លួនខ្ញុំសាជាថ្មីម្ដងទៀតបាទនេះក៏អាចនឹងបញ្ជាក់បានថាហើយការចាប់ខ្លួនទាំងអស់សុទ្ធតែមានបំណងជាមួយនឹងការបំផ្លាញចោលនៅសមិទ្ធផលសន្តិភាពបាទអូទៅហោខ្លួនខ្ញុំទទួលដើម្បីឲ្យមានទទួលស្គាល់ឲ្យទទួលស្គាល់នៅលទ្ធផលនៃការបោះឆ្នោតបាទបើទោះបីជាការចាត់តាំងតាបោះឆ្នោតដោយស្មោកប្រោករបស់អ៊ុនតាក់ស្មោកគ្រូក៏ប៉ុន្តែយើងត្រូវតែទទួលស្គាល់នៅលទ្ធផលនៃការបោះឆ្នោតនេះបាទដោយសារភាពរឹងរូសរបស់ខ្ញុំនេះហើយបានជាខ្ញុំត្រូវទទួលនៅការចាប់ខ្លួនបាទរដ្ឋាភិបាលដែលបានកើតឡើងប៉ុន្តែមិនទាន់ផ្ទុះអាវុធនឹងត្រូវបានបង្ក្រាបទាន់ពេលវេលាបាទក្រៅពីការត្រូវកំទេចសម្ដេចព្រមព្រះនរោត្តមប្រណិតគឺគេត្រៀមរៀបចំចាប់ខ្លួនខ្ញុំយកទៅទុកនៅឯខេត្តព្រៃវែងបាទនេះកើតឡើងនៅក្នុងខែកក្កដាឆ្នាំ1974បាទបាទនិយាយខុស9494ដូច្នេះហើយមុខសំបញ្ហានេះជាបញ្ហាដែលខ្ញុំទំលាយអត់កំបាំងអីយ៉ាទំលាយហើយពាក់ព័ន្ធជាមួយនឹងបញ្ហាដែលខ្ញុំត្រូវតែដែលខ្ញុំផល
ផលិតនិយាយម្ដងហើយម្ដងទៀតថាផលិតផែនការក្នុងដំណាក់កាលដែលហ៊ុនសែនកាន់អំណាចមិនអនុញ្ញាតឲ្យមានរដ្ឋប្រហារកើតឡើងនោះទេបោហើយរឿងរដ្ឋប្រហារនេះវាក៏បានបំផ្លិចបំផ្លាញកម្ពុជាតាមរយៈរដ្ឋប្រហារ18មីនាឆ្នាំ1970ដែលទីចុងបំផុតកងទ័ពដែលបង្កើតដោយសម្ដេចព្រះនរោត្តមសីហនុបាទត្រូវពវលចុងក្រោយដើម្បីទម្លាក់សម្ដេចព្រះនរោត្តមសីហនុនោះវិញអឺឥឡូវបងប្អូនសម្ដេចមេគុកគាត់បាននិយាយរួចហើយនៅការទម្លាយអាតកំបាំងឥឡូវស្ដាប់លោកឡុងម្ដងណាបងប្អូនឥឡូវស្ដាប់កូនក្មេងដែលកើតក្នុងឆ្នាំ77ម្ដងចាំមើលថាតើខ្ញុំដែលកើតនៅក្នុងឆ្នាំ77និយាយថាតើហ៊ុនសែនបោកនៅត្រង់ណាហើយការនិយាយរបស់គាត់នឹងតើគាត់មានវត្ថុបំណងអ្វីការនិយាយរបស់គាត់នឹងអញ្ចឹងសូមអនុញ្ញាតបើបងប្អូនប៉ូលីសទីហានកងយុទ្ធពលខេមរៈភូមិន្ទក៏ដូចជាបងប្អូនឧត្តមសេនីយ៍ឧត្តមសណៃនាយឧត្តមសណៃឯកឧត្តមសណៃត្រីបងប្អូនប៉ូលីសទាហានទាំងអស់ដែលជាអ្នកការពារជាតិមាតុភូមិជាអ្នកការពារជាតិសាសនាព្រះមហាក្សត្រនិងការពារប្រជាជនខ្មែរសូមបងប្អូនប្រើប្រាស់ប្រព័ន្ធគិតរបស់បងប្អូនបន្តិចពិចារណានៅអ្វីដែលលោកហ៊ុនសែនគាត់បានលើកឡើងពិតណាស់ថានៅក្នុងអ្វីដែលលោកហ៊ុនសែនគាត់បានលើកឡើងគាត់មិនបានបញ្ជាក់ថាតើអ្នកណាគឺជាអ្នកចាប់គាត់ទេណាគាត់មិនបានបញ្ជាក់ទេណាថាអ្នកណាដែលជាអ្នកចាប់គាត់ប៉ុន្តែនៅក្នុងពេលនោះយើងដឹងហើយថាតើអ្នកណាគឺជាចៅហ្វាយនាយរបស់លោកហ៊ុនសែនសំណួរយើងសួរថាតើអ្នកណាគឺជាចៅហ្វាយនាយរបស់លោកហ៊ុនសែនសម្ដេចមេគុកអ្នកណាគឺជាចៅហ្វាយនាយរបស់សម្ដេចមេគុកគឺយួនសួរថាតើសម្ដេចមេគុកគឺជាអ្នកដែលទៅជួយប្រទេសជាតិនៅថ្ងៃ7មករា79មែនឬចម្លើយសម្ដេចមេគុកគឺជាមនុស្សទី4ឬក៏មនុស្សទី6នៅក្នុងចំណោមជំរឹះដែលយួនលើកបន្ទុកសម្ដេចមេគុកដែលអាចទទួលតំណែងជានាយករដ្ឋមន្ត្រីរហូតមកដល់បច្ចុប្បន្ននេះដោយសារតែសម្ដេចមេគុកប្រើអំពើឃោឃៅប្រីផ្សៃចាប់ប៉ែនសវណ្ណកំតិចចាន់ស៊ីចាប់ប៉ែនសវណ្ណកំតិចចាន់ស៊ីបងប្អូនអត់ដឹងរឿងទេហ៊ុនសែន
ចាប់ប៉ែនសវណ្ណកំតិចចាន់ស៊ីហើយហ៊ុនសែនគឺជាខ្មែរប៉ែនសវណ្ណគឺជាខ្មែរប៉ែនសវណ្ណគឺជានាយករដ្ឋមន្ត្រីដែលចូលមកដំបូងគេបង្អស់បន្ទាប់មកលោកចាន់ស៊ីមិនមែនដល់វៀនហ៊ុនសែនទេបន្ទាប់ពីលោកចាន់ស៊ីក៏មិនត្រូវលោកហ៊ុនសែនដែរណាបន្ទាប់ពីលោកចាន់ស៊ីទៅក៏មិនមែនត្រូវហ៊ុនសែនដែរអ្នកណាដែលទទួលតំណែងជំនួសចាន់ស៊ីមានអ្នកផ្សេងទៀតហើយអ្នកផ្សេងទៀតបច្ចុប្បន្នហ្នឹងបងប្អូនដឹងហើយធ្លាប់ដឹងហើយលោកសាយភូថងបងប្អូនធ្លាប់ដឹងហើយតាមពិតតំណែងហ្នឹងត្រូវបានទៅគាត់នោះទេប៉ុន្តែដោយសារតែលោកហ៊ុនសែនហ្នឹងគាត់មានចរិតពេលដែលយួនព្យាយាមឲ្យសាយភូថងទទួលតំណែងជានាយករដ្ឋមន្ត្រីពេលហ្នឹងហ៊ុនសែនគាត់បានធ្វើពុតជាឈឺហើយទៅដេកពេទ្យពេលហ្នឹងលោកសាយពុថងក៏ទៅមើលហ៊ុនសែនបានយំសស្រិសស្រៈរៀបរាប់អំពីបំណងមហិច្ឆតារបស់គាត់ណាវិមានឈ្នះឈ្នះរបស់យួនហ៊ុនសែនគាត់បានយំសស្រិសស្រៈប្រាប់លោកសាយពុថងចុះឡើងមក លោកសាយពុថងនឹងក៏ទន់ចិត្តបាទក៏ទន់ចិត្តក៏ប្រគល់តំណែងនឹងឲ្យលោកហ៊ុនសែនទៅក៏ប្រគល់តំណែងនឹងឲ្យលោកហ៊ុនសែនទៅនៅក្នុងឆ្នាំ85ឲ្យលោកហ៊ុនសែនទៅដោយលោកហ៊ុនសែនសន្យាថានឹងធ្វើអ្វីដើម្បីព្រះបិតាជាម្ចាស់ជីវិតដំកល់លើត្បូងគឺនយោបាយយួនកុម្មុយនីសហូជីមិញទាំងអស់បន្ទាប់ពីហ៊ុនសែនបានឡើងកាន់អំណាចភ្លាមហ៊ុនសែនមិនមែនជាមនុស្សដែលពោពេញទៅដោយមនុស្សធម៌ទេជាប្រវត្តិសាស្ត្រហ៊ុនសែនបានកែនកងក5ដែលប៉ែនសវណ្ណមិនធ្វើដែលចាន់ស៊ីមិនធ្វើបែទៅជាហ៊ុនសែននេះជាអ្នកធ្វើក5ណាហ៊ុនសែនហ្នឹងជាអ្នកធ្វើឥឡូវការប្រឌិតទម្លាយរឿងនឹងចំណុចទី1ដែលខ្ញុំសន្និដ្ឋានហ៊ុនសែនចង់ប្រាប់កងទ័ពទាំងអស់ក៏ដូចជាចង់ផ្ញើសារប្រាប់ប្រជាជនខ្មែរទាំងអស់ហ៊ុនសែនចង់ដោះខ្លួនចេញពីឧត្តមជនបងប្អូនយល់ខ្ញុំនិយាយទេហ៊ុនសែនគាត់ចង់ដោះខ្លួនចេញពីឧត្តមជនកាលដែលបោះឆ្នោតនៅក្នុងឆ្នាំ1993នៅក្នុងឆ្នាំ1993មុនឆ្នាំ1993ពេលមានការបោះឆ្នោតយួនជាមួយនឹងហ៊ុនសែនបានរៀបផែនការដើម្បីបង្កើតតំបន់ផ្ដាច់ខ្លួនរួចជាស្រេចការពីពេលដែលគណៈបកខ្លួនចាញ់ឆ្នោតខ្លួននឹងប្រកាសបង្កើតតំបន់អបគមជាស្រេចនេះតាមឯកសារសម្ងាត់មួយចំនួនដែលខ្ញុំជាមួយនឹងមិត្តភ័ក្តិមួយចំនួននិងចាស់ទុំមួយចំនួនអ្នកនយោបាយចាស់ទុំមួយចំនួនបានជជែកគ្នាបានស្រាវជ្រាវមុនឆ្នាំ93នឹងគឺយួនបានរៀបចំផែនការឲ្យហ៊ុនសែនបង្កើតតំបន់ផ្ដាច់ខ្លួនរួចទៅហើយដោយត្រៀមលក្ខណៈសុនសេន
ត្រៀមលក្ខណៈចក្រពង្សដើម្បីឲ្យទៅបង្កើតតំបន់ផ្ដាច់ខ្លួនក្រោមការរៀបចំយុទ្ធសាស្ត្ររបស់យួននិងដឹកនាំសម្ដែងដោយហ៊ុនសែនក្រោមការដឹកនាំរឿងដោយយួនហើយអ្នកសម្ដែងនិងតួឯកនៃការសម្ដែងរឿងហ្នឹងគឺហ៊ុនសែនអាហ្នឹងអាក្មេងកើត77ហ្នឹងបានពិនិត្យមើលឃើញថាហ៊ុនសែនកំពុងតែប្រាប់ប្រជាជនខ្មែរថាហ៊ុនសែនចង់ដោះដៃចេញពីយួនហ៊ុនសែនអត់ដែររណបយួនទេសំបីតែយួនជាមេរបស់ហ៊ុនសែននឹងក៏ចាប់ហ៊ុនសែនដាក់គុកដែរដោយសារតែលោកហ៊ុនសែននឹងគាត់ចង់រលាស់ខ្លួនចេញអំពីអាយ៉ងរបស់គេហ៊ុនសែនគាត់លេងគាត់ទម្លាយអាតកំបាំងនឹងបំណងទី1គឺចង់រើខ្លួនឲ្យចេញពីអន្តអាយ៉ងរបស់គេចំណុចទី1ហើយចំណុចទី2ហ៊ុនសែនគាត់ចង់រើខ្លួនឲ្យផុតអំពីអន្តៈនៃឧត្តមជននៅក្នុងឆ្នាំ2093នេះគណៈបកប្រជាជនកម្ពុជានេះលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីហើយលោកហ៊ុនសែននឹងឯងគឺជាអ្នកដើរតួដ៏សំខាន់នៅក្នុងរឿងបង្កើតតំបន់អបគមហើយប្រហែលជាមានសម្ដីហ៊ុនសែនដែលប្រកាសឲ្យគេទៅបង្កើតតំបន់ផ្ដាច់ខ្លួនដោយភាសានឹងគឺជាភាសាដែលលោកហ៊ុនសែនគំរាមទៅដល់បកូនណាជាម្ចាស់ជីវិតអង្គការលើត្បូងគឺព្រះបាទនរោត្តមសីហនុហ៊ុនសែនទាមទារចែកអំណាចកាលនោះដែលលោកហ៊ុនសែនគាត់លើកឡើងថាម៉េចគាត់លើកឡើងថាគាត់គឺជាអ្នកប្រឆាំងជាមួយនឹងការដែលគេប្រឆាំងជាមួយនឹងលទ្ធផលនៃការបោះឆ្នោតលោកហ៊ុនសែនចង់អួតប្រាប់ប្រជាជនថាលោកហ៊ុនសែនត្រូវការសេរីភាពលោកហ៊ុនសែនត្រូវការប្រជាធិបតេយ្យងប់លោកហ៊ុនសែនគឺជាជនថ្មិលអន្តរជាតិទេសំទោសលោកហ៊ុនសែនដោយសារតែរបបលោកនឹងគឺរឿងក5នឹងអានឹងខ្ញុំនិយាយតាមសច្ចៈយុត្តិធម៌ទេណាកុំបន្ទោសកូនក្មេងណាកុំបន្ទោសកូនក្មេងតែកូនក្មេងនឹងនិយាយត្រង់និយាយត្រង់អញ្ចឹងគឺទង្វើរបស់លោកគឺជាទង្វើតមិលអន្តរជាតិទេមិនមែនជាទង្វើដែលអ្នកស្រឡាញ់ប្រទេសជាតិនិងអ្នកស្រឡាញ់ប្រជាជនខ្មែរទេហើយលោកហ៊ុនសែនអើយកុំចង់ដោះដៃពីអាយ៉ងរបស់គេលោកហ៊ុនសែនដោះដៃអត់រួចទេលោកហ៊ុនសែនមិនត្រឹមតែចង់ដោះដៃចេញពីអាយ៉ងយួនកុំឲ្យប្រជាជនយល់ថាគាត់នឹងគឺជាអាយ៉ងយួនទី2កុំឲ្យគេយល់ថាលោកហ៊ុនសែននឹងគឺជាឧត្តមជនដែលបង្កើតតំបន់អបគមនៅខាងកើតទន្លេមេគង្គលោកហ៊ុនសែនជាប់ឈ្មោះហើយនៅក្នុងប្រវត្តិសាស្ត្រគណៈបកប្រជាជនចាញ់ឆ្នោតយំឡំប៉ានៅក្នុងឆ្នាំ93បង្កើតតំបន់អបគមធ្វើជាក្រុមឧត្តមជនផ្ដាច់ខ្លួនដែលមានយួននៅពីក្រោយខ្នង
អានឹងបញ្ជាក់ឲ្យច្បាស់ទៅដល់បងប្អូនកងយុទ្ធពលខេមរៈភូមិន្ទដែលជាខ្មែរណាប៉ូលីសទាហានដែលជាខ្មែរខ្ញុំមិនអំពាវនាវឲ្យបងប្អូនទៅផ្ដួលរំលំហ៊ុនសែនទេតែខ្ញុំឲ្យបងប្អូនប្រើប្រព័ន្ធគិតរបស់បងប្អូនពិចារណាបន្តិចនៅសម្ដីរបស់លោកហ៊ុនសែនបំណងទី1របស់លោកហ៊ុនសែនគឺចង់ដោះខ្លួនចេញពីអាយ៉ងរបស់គេកុំឲ្យគេថាគាត់នឹងគឺជាអ្នកបំរើយួនតាមពិតគាត់កំពុងគាត់បានបំរើយួនគាត់កំពុងបង្រលរៀនហើយគាត់នឹងបន្តបំរើយួនស្ដាប់សម្ដីក្មួយឡង់ឲ្យបានសម្ដេចមេគុកសម្ដេចមេគុកបានបំរើយួនកំពុងបំរើយួនហើយនឹងបន្តបំរើយួនតទៅទៀតគឺសម្ដេចមេគុកអត់អាចដោះចេញបានទេពីព្រោះហេតុអីដោយសារតែសម្ដេចមេគុកនឹងបំផ្លាញខ្មែរដូចគ្នាបើសម្ដេចមេគុកអត់បំផ្លាញខ្មែរដូចគ្នាខ្ញុំអត់ថាទេខ្ញុំអត់ថាទេប៉ុន្តែសម្ដេចមេគុកនិយាយមកជាមួយនឹងអវ័យដែលសម្ដេចមេគុកនិយាយជាមួយនឹងអវ័យដែលសម្ដេចមេគុកធ្វើវាខុសគ្នាទាំងធ្វើដឹកនាំប្រទេសរបស់សម្ដេចមេគុកតើអយុត្តិធម៌យ៉ាងម៉េចខ្លះតាំងតែពីគេស្រឡាញ់ខ្លួនច្រើនរហូតដល់គេដាក់ប្រដាសាខ្លួនច្រើនសម្ដេចមេគុកគិតមើលទៅសម្ដេចមេគុកការពីអំណាចបានដោយសារកាភ្លើងនេះណាមិនមែនដោយសារបញ្ញាញាណមិនមែនដោយសារគណិតគតិបណ្ឌិតទេណាត្រូវដឹងខ្លួនឯងខ្ញុំទទួលស្គាល់ថាសម្ដេចមេពុកការពីអំណាចបានដោយសារកាភ្លើងទេបើដកតែកាភ្លើងចេញនឹងសម្ដេចមេគុកដើរតាមផ្លូវគ្នាអាណាគេមើលផងអានឹងក៏និយាយថាគេធ្វើបាបគាត់ដើរតាមផ្លូវគ្នាអាណាគេមើលទេណាគ្នាអាណាគេមើលទេប្រជាជនអត់មើលទេអានឹងគឺជាចំណុចទី1ដែលខ្ញុំចង់តបទៅថាបំណងទី1របស់សម្ដេចមេគុកគឺចង់រើខ្លួនចេញពីអាយ៉ងរបស់យួនទី2ចង់រើខ្លួនចេញពីឈ្មោះថាជាជនឧត្តមជននិងជាជនយមឡំបានៅក្នុងពេលបោះឆ្នោតឆ្នាំ93គាត់និយាយលបឡែបងប្អូនអាពេលហ្នឹងណាគាត់និយាយលបឡែថាគេទម្លាក់គាត់ហើយគេឲ្យសភាហ្នឹងហាសភាមិនទៀតនៅក្នុងពេលហ្នឹងក្រែងចន្លោះអន្តរកាលមានអាណាសម្រេចណាកើតពេលនឹងអំណាចនៅលើអន្តៈមិនមែនអំណាចនៅលើភៀកគីហ៊ុនសែនមិនមែនអំណាចនៅលើភៀកគីរានរិទ្ធសម្ដេចក្រមព្រះទេអំណាចនៅលើបៈនៅលើអន្តៈពីព្រោះអំណាចពេលនឹងគឺអន្តៈដែលយើងហៅថាគឺជារដ្ឋាភិបាលអន្តរកាលសម្ដេចមេគុកអើយសម្ដេចមេគុកឯងប្រឌិតខុសរឿងហើយប្រឌិតខុសរឿងហើយសម្ដេចមេគុកឯងប្រើខួរក្បាលបន្តិចប្រើខួរក្បាលប្រឌិតបន្តិចមុននឹងនិយាយប្រឌិតនឹងទម្លាយបញ្ហានឹងសម្ដេចមេគុកត្រូវរៀនត្រូវតសេឡើងវិញណាពេលខ្លះមានអាក្មេងកើតមួយថ្ងៃនោះវាដឹងដែរណាណាសម្ដេចមេគុកអានឹងគឺចំណុចទី1ខ្ញុំជូនយោបល់ទៅនឹងចំណុចទី2អ្វីដែលលោកហ៊ុនសែនគាត់និយាយនឹងគាត់ដើរតួធ្វើជាជនស្នេហាជាតិថាអ្វីដែលគាត់ធ្វើនឹងគឺដើម្បីប្រទេសជាតិដូចជាករណីដែលគាត់ប្រៀបធៀបទៅលើការរក្សាសន្តិភាព
ហើយអ្វីដែលជាសន្តិភាពនឹងគឺគាត់ជាអ្នកទទួលគឺគាត់ជាអ្នករកថាអញ្ចឹងអ្នកចំនួនមុនគាត់នៅក្នុងសិភៅនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាដែលមានប៉ែនសវណ្ណដែលមានចាន់ស៊ីដែរហើយក្រោយមកហ៊ុនសែនចំនួនក្រោយនឹងអញ្ចឹងពីចំនួនប៉ែនសវណ្ណហេតុអីបានអត់និយាយពីប៉ែនសវណ្ណផងហេតុអីបានជាអត់និយាយពីរឿងចាន់ស៊ីមកបើថាពី79មកហ៊ុនសែនដឹកនាំប្រទេសរហូតមកអានឹងខ្ញុំអត់ថាទេគាត់និយាយអីគឺវាជារឿងគាត់អានឹងខ្ញុំគ្មានអីត្រូវប្រកែកគាត់ទេប៉ុន្តែគ្រាន់តែមកភ្លាមហ្នឹងចាន់លោកប៉ែនសវណ្ណអ្នកដឹកនាំប្រទេសជានាយករដ្ឋមន្ត្រីផងជាប្រធានរណសេរីផងអើក្រោយមកទៀតលោកចាន់ស៊ីនោះទេហាហើយលោកហ៊ុនសែនហ្នឹងមិនមែនជាជំរើសរបស់គេតាមានមែនជាជំរើសរបស់គេណាជំរើសរបស់លោកហ៊ុនសែននៅក្រោយគេនឹងតាមវគេយំដោយសម្ដេចទេពវង្សចឹងសម្ដេចទេពវង្សផ្នែកសាសនាតាមដែលគេផ្ដល់ព័ត៌មានឲ្យខ្ញុំដូចជាមាន8អង្គ8អង្គដែលបួសដំបូងគឺយកសម្ដេចទេពវង្សនឹងទៅបួសនៅកម្ពុជាក្រោមនៅពេលដែលគេឲ្យមានសាសនាឡើងវិញគេយកឧបជាពីទៅបួសនៅកម្ពុជាក្រោមឧបជានៅកម្ពុជាក្រោមបួសបាន8អង្គខ្ញុំភ្លេចឈ្មោះខ្ញុំមានកត់ឈ្មោះទាំង8អង្គហ្នឹងអ្នកដែលត្រូវគេលើកឲ្យធ្វើជាសម្ដេចព្រះសង្ឃរាជមិនមែនទេពវង្សទេប៉ុន្តែគ្រាន់តែទេពវង្សព្រះអង្គជាអតីតប្រធានសភាសម័យនោះដល់ចឹងទៅគេយកអតីតនឹងទៅបួសទៅអីចឹងទៅហើយសម្ដេចដតីទៀតលោកអត់ល្មោបលោកអត់ល្មោបនឹងអំណាចណាសម្ដេចដតីទៀតលោកអត់ល្មោបនឹងអំណាចលោកអត់ចង់បានទេនៅពេលដែលគេឲ្យលោកធ្វើសម្ដេចសង្ឃក្នុងនឹងក៏មានសម្ដេចបច្ចុប្បន្ននេះសម្ដេចព្រះសង្ឃរាជទេពវង្សឥឡូវលោកឡើងទៅដល់សម្ដេចអគ្គមហាសមាធិធិបតីទេពវង្សឥឡូវនេះគឺសម្ដេចសង្ឃបច្ចុប្បន្ននេះដែលគ្រប់គ្រងព្រះសង្ឃគឺសម្ដេចនួនង៉ែតសម្ដេចនួនង៉ែតហ្នឹងក៏លោកអត់ចង់ធ្វើដែរកាលហ្នឹងហើយលោកនៅក្មេងជាងគេបន្តិចបងប្អូនខ្ញុំក្រាន់តែជម្រាបជូនប៉ុណ្ណឹងថាសម្ដេចទេពវង្សនិងលោកហ៊ុនសែនដូចគ្នាពេលដែលយួនលើកបតុកប្រសងផ្សេងឲ្យធ្វើសម្ដេចទេពវង្សនឹងទៅយំទៅយំអាពេលដែលឡើងនេះនឹងដឹងការហ្នឹងព្រះមហាវីរក្សត្រព្រះអង្គយាងចូលទៅព្រះបរមរាជវាំងហើយបោះឆ្នោត93កាលហ្នឹងគេអត់លើកសម្ដេចទេពវង្សទេសម្ដេចទេពវង្សនឹងទៅយំមុខលោកជាស៊ីមកទៅយំនៅនឹងមុខលោកជាស៊ីមិនមែនយំនៅមុខលោកហ៊ុនសែនទេទៅយំនៅមុខលោកជាស៊ីមអាត្មាបួសយូរហើយអាត្មាអ្នកប្រសងដំបូងមិនអោយធ្វើអីចឹងទៅសម្ដេចជាស៊ីមហ្នឹងបើមិនជឿខ្ញុំសួរសម្ដេចកាឡាហោមសខេងសម្ដេចកាឡាហោមសខេងឬក៏បពួកសម្ដេចជាស៊ីមក៏ដឹងតែទាំងអស់ហ្នឹងរឿងហ្នឹងរឿងអាចកំបាំងគ្មានណាដឹងទេណាបងអូនអត់សូវដឹងទេរឿងអាចកំបាំងគេអត់សូវដឹងទេហើយសួរថាម៉េចឡុងឯងដឹងហីឡុងដឹងម៉េចបើឡុងនេះមិនមែនឡុងធម្មតាណា
អាចនឹងឡុងសរិទ្ធអីចឹងទៅឡុងកពិតអីចឹងទៅអានឹងវាទៅចឹងហ៎អញ្ចឹងលោកហ៊ុនសែនដូចគ្នាអញ្ចឹងខ្ញុំចង់ប្រៀបធៀបទេទៅយំហើយបានសម្ដេចធម្មពុទ្ធិសាលជាសៀមនឹងទៅសុំបកូនាជាអង្គម្ចាស់ឲ្យតែងតាំងសម្ដេចទេពវងនឹងធ្វើជាសម្ដេចប្រសង្ឃរាជតរៀងមករហូតដល់បច្ចុប្បន្នហ្នឹងរហូតដល់បច្ចុប្បន្នហ្នឹងទៅរឿងវាអញ្ចឹងលោកហ៊ុនសែនដូចគ្នាអញ្ចឹងដូចគ្នាអញ្ចឹងអញ្ចឹងហើយបានជាខ្ញុំកណ្ណាខ្ញុំបាទបាទឡុងអីក៏បានដែរខ្ញុំឡុងកពិតក៏បានឡុងសរិទ្ធក៏បានឡុងសរត់ក៏បានអីក៏បានពីព្រោះឡុងនេះមិនមែនអ្នកនយោបាយអូខេអ្នកនយោបាយគេធំត្រូវខ្ញុំមិនមែនអ្នកនយោបាយស្អីអ្នកវិភាគដោបាយក៏មិនមែនខ្ញុំជាប្រជាជនទេណាប្រាប់លោកហ៊ុនសែនទៅប្រជាជននេះនេះអាក្មេងមួយថ្ងៃនោះប្រជាជននេះអាយុស្មើនឹងកូនលោកហ៊ុនសែននេះនេះអ្នកឆ្លើយតបជាមួយនឹងលោកហ៊ុនសែនលោកហ៊ុនសែនគាត់ដើរតួធ្វើគាត់នឹងជាអ្នកស្នេហាជាតិធ្វើគាត់នឹងដូចជាគាត់មិនចង់ឲ្យមានសង្គ្រាមបង្ហូរឈាមតទៅទៀតអូលោកម្ចាស់ថ្លៃឲ្យលោកម្ចាស់ថ្លៃគ្រាន់តែបានឡើងនាយករដ្ឋមន្ត្រីភ្លាមបជាឲ្យសេនាភូមិដើរចាប់កូនអ្នកស្រុកឲ្យទៅធ្វើសង្គ្រាមក5បងប្អូនលោកហ៊ុនសែនស្រឡាញ់ប្រជាជនណាស្រឡាញ់ប្រជាជនណាអនុវត្តតាមនយោបាយយួនរហូតទៅចាប់បងប្អូនហើយចាប់នឹងចាប់ទៅសម្រាប់ចោលណាចាប់នឹងទៅឲ្យជន់មីនងាប់ចាប់នឹងទៅឲ្យចាញ់ងាប់ហើយដោយតែខ្ញុំធ្លាប់បាននិយាយចឹងដោយតែខ្ញុំធ្លាប់បាននិយាយចឹងចាប់យកទៅនឹងអត់មានបង្ហាត់យុទ្ធសាស្ត្រអត់មានបង្ហាត់បាញ់កភ្លើងអ្នកខ្លះទៅនឹងគ្នាឃើញកាភ្លើងអញីអញយញងើពីអពតមកនោះកូនចៅងើពីអពតនោះវាស្គាល់កាភ្លើងអីបាទតឹងបងគេតឹងបងខ្ញុំញាតគេញាតខ្ញុំហើយខ្ញុំកាលនោះនៅជាកុមារភាពទេខ្ញុំនៅអាយុ2 3ឆ្នាំអីប៉ុណ្ណឹងទេបាទ2 3 4 5ឆ្នាំអីប៉ុណ្ណឹង4 5ឆ្នាំអីបើខ្ញុំវាសនាធំដែរនោះប្រហែលជាទៅងាប់បាត់ហើយគ្មានបានមកអាមេរិកទេហើយជាងាប់បាត់ហើយងាប់នឹងមិនមែនគេបាញ់យើងទេណាងាប់ដោយសារតែភ័យហៀនោមហៀអាចអត់បានរៀននោះអត់បានរៀននោះយកទៅទៅដល់បងប្អូនអើយទៅ10នាក់មកវិញបានតែម្នាក់នេះទៅ10នាក់មកវិញបានតែម្នាក់ទៅ10នាក់មកវិញបានតែម្នាក់តើលោកហ៊ុនសែនគាត់និយាយនៅក្នុងវីដេអូទាំងអស់ហ្នឹងបងប្អូនស្ដាប់មិញបើស្ដាប់មើលឲ្យស៊ីជម្រៅទៅហ៊ុនសែនហាក់បីដូចជាលោកមានមេត្តាករុណាមុទុតានឹងអូបេខាលោកហ៊ុនសែនអរិទ្ធខ្មែរណាស្រឡាញ់ខ្មែរណាលោកហ៊ុនសែនដើរតួអរគុណមកយូជីលីលោកហ៊ុនសែនដើរតួជាអ្នកស្នេហាជាតិខ្លែងខ្លាយប្រាប់បងប្អូនប៉ូលីសទាហានកងយុទ្ធពលខេមរៈភូមិន្ទហើយបងប្អូនដឹងអ្ហ្មេចទេកងយុទ្ធពលខេមរៈភូមិន្ទជើងគោកនឹងសិតតែជាយុវជនថ្មីថ្មីដែលអមដែលជួយហ៊ុនម៉ាណែតអានឹងគឺជាទាយាទចំនួនក្រោយហើយដែលហ៊ុនម៉ាណែតបណ្ដោះបណ្ដាលដោយផ្ទាល់ក្រមការផ្ដាល់យុទ្ធសាស្ត្រពីបង2 3នាក់ដែលខ្ញុំស្គាល់គាត់ដែរដែលខ្ញុំស្គាល់គាត់ដែរ
ហើយចាំមើលមើលថាតើហ៊ុនម៉ាណែតដែលចេញពីសាលា West Point ទៅនឹងតើអាចផ្លាស់ប្ដូរប្រទេសកម្ពុជាឲ្យចេញពីអាណានិគមយួនបានដែរឬអត់ឬក៏ហ៊ុនម៉ាណែតនឹងដើរតាមក្រឡាសារបស់លោកហ៊ុនសែនស្ដាប់បញ្ជាយួននឹងទៅរាយការណ៍ឲ្យយួនជារៀងរាល់ឆ្នាំដោយសម្ដេចអគ្គមហាសេនាមេគុកហ៊ុនសែនបងប្អូនចំណុចទី2ដែលលោកហ៊ុនសែនគាត់ចង់បញ្ជាក់គឺគាត់ចង់ប្រកាសអួតប្រាប់នាយទាហានពលទាហានជើងគោកទាំងអស់ឲ្យដឹងថាសម្ដេចគឺជាជនជាតិនិយមអ្នកជាតិនិយមអ្នកស្រឡាញ់ជាតិអ្នកការពារសន្តិភាពដ៏មោះមុតចំណុចទី3ហ៊ុនសែនចង់ប្រាប់ពីមូលហេតុដែលគាត់កាន់អំណាចផ្ដាច់ការហ្នឹងហេតុអីបានជាគាត់ត្រូវកាន់អំណាចផ្ដាច់ការដោយសារតែគាត់ខ្លាចគេចាប់គាត់ទៀតគាត់មិនចង់ឲ្យមានការចាប់ចងបង្កើតសង្គ្រាមរ៉ាំរ៉ៃម្ល៉េះហើយគាត់ចង់ប្រាប់ថាបងប្អូនខ្មែរហើយខ្ញុំមិនចង់កាន់អំណាចផ្ដាច់ការទេប៉ុន្តែខ្ញុំប្រាប់បងប្អូនបើខ្ញុំមិនកាន់កងទ័ពបើខ្ញុំមិនក្តោបក្តាប់កងទ័ពឲ្យណែននៅក្នុងដៃខ្ញុំទេខ្លាចពួកអាដៃនឹងវាធ្វើរដ្ឋប្រហារហាប្រទេសប្រជាធិបតេយ្យអញ្ចឹងហ៎ប្រទេសប្រជាធិបតេយ្យអញ្ចឹងហ៎ដោយលោកហ៊ុនសែនកាន់អំណាចផ្ដាច់ការហើយអួតយកត្រូវទៀតណាប្រើប្រាស់អំណាចផ្ដាច់ការហើយអួតយកត្រូវទៀតអូលោកមេគុកឲ្យលោកមេគុកលោកមេគុកចេះតែទៅរួចចេះតែកុហកគេទៅរួចបងប្អូនមើលគាត់ចង់បញ្ជាក់ថាគាត់រងថ្ងៃនឹងគាត់កាន់អំណាចផ្ដាច់ការនឹងដោយសារតែគាត់ធ្លាប់ត្រូវបានគេបង្ខំគាត់មែននេះកងចាក់ទៅដោយគេបង្ខំគាត់គេចាប់គាត់ពីរដងហើយមានណាចាប់គាត់នៅក្នុងពេលនោះបើហ៊ុនសែនស្ដាប់បញ្ជាយួនសងប់នឹងឥឡូវខ្ញុំនិយាយអញ្ចឹងអាយអាដាមនីអាដាមសណៃហ៊ីងប៊ុនហៀងឯកឧត្តមនាយឧត្តមសេនីយ៍កែវកឹមយ៉ាមឯកឧត្តមនាយឧត្តមសេនីយ៍ប៉ុលសរឿនឯកសម្ដេចទាបាញ់សួរថាតើក្មួយឡុងហ្នឹងនិយាយត្រូវអត់ឥឡូវលោកអ៊ំលោកអ៊ំគិតមើលបើលោកអ៊ំបានស្ដាប់ក្មួយឡុងនិយាយតើក្មួយឡុងនិយាយហ្នឹងត្រូវអត់ថាលោកហ៊ុនសែនហ្នឹងប្រឌិតក្មួយឡុងថាលោកហ៊ុនសែនហ្នឹងប្រឌិតទេណាប្រឌិតរឿងអត់សមនៅក្នុងកលតិស័កមួយដែលមានរដ្ឋាភិបាលអន្តរកាលមានអាណាចាប់អាណាមានតយួនហើយយួនចាប់ទៅស្អីទៀតចាប់ហ៊ុនសែនទៅគម្រាមស្អីឥឡូវខ្ញុំសួរចាប់ហ៊ុនសែនទៅគម្រាមស្អីចាប់ហ៊ុនសែនគម្រាម UN យួនអត់មានចាប់ហ៊ុនសែនស្អីទេយួនគេរៀបចំផែនការពេលដែលគេចាញ់ឆ្នោតរួចជាស្រេចនៅក្នុងឆ្នាំ91 92ពេលដែលយួនចាប់ផ្ដើមចរឲ្យហ៊ុនសែនចរចានៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសមកយួនបានដឹងថាកម្ពុជានឹងមានការបោះឆ្នោតបើកម្ពុជាមានការបោះឆ្នោតយួនបានគូសបន្ទាត់នៅប៉ែកភូមិភាគបូព៌ានឹងរួចជាស្រេចទាំងចាស់ទាំងថ្មីទីហ៊ានយួនទាំងអស់នៅប៉ែកបូព៌ាទាំងអស់ត្រៀមលក្ខណៈរួចជាស្រេចនៅពេលដែលបោះឆ្នោតទៅគណៈបកប្រជាជនចាញ់បង្កើតតំបន់អបគមដើម្បីធ្វើការគម្រាមកំហែងមែន
ផែនការហ្នឹងគឺមែនណាលោកហ៊ុនសែនកុំថាអត់មានឯកសារណាលោកហ៊ុនសែនសម្ដេចមេគុកកុំថាអត់មានឯកសារណាសម្ដេចមេគុកអត់ដែររៀនអត់សាវជ្រាវចឹងហើយណាអាក្មួយមួយនេះជាក្មេងចំនួនក្រោយនេះដែលចេញមកតវ៉ាជាមួយនឹងសម្ដេចមេគុកបកស្រាយមែនខ្ញុំលោកគ្រូសនារាគាត់មានតួនាទីស្រាត់ខោសម្ដេចមេគុកស្រាត់ខោឥឡូវនឹងគាត់ស្រាត់ទាំងខោខ្លីខោវែងនឹងលោកគ្រូសនារាគាត់ស្រាត់អស់សួរថាចុះប្អូនឡុងក្មួយឡុងនឹងធ្វើអីដែរចុះអាមួយនឹងសម្រាប់ចាប់ទាញពងសម្ដេចមេគុកនឹងមកដំសំទោសនិយាយអសរោះបន្តិចណាបងប្អូននិយាយពាក្យអសរោះបន្តិចនេះខ្ញុំឯងពេលដែលលោកគ្រូសុនដារាគាត់ស្រាត់ខោខ្លីខោលីអូស្រាត់ខោទឹកនោមរបស់លោកហ៊ុនសែនចេញហើយលោកហ៊ុនសែនមិនដើរស្រាត់ហើយដល់ដើរស្រាត់ណ៎ណាសុកចិត្តនៅមើអត់ប្រយោជន៍មើអត់ប្រយោជន៍ទេខ្ញុំឯងចាប់ទាញមកដំពោកទាញមកដំពោកអញ្ចឹងតួនាទីខ្ញុំសម្រាប់ដំអាណុងលោកហ៊ុនសែនអញ្ចឹងកុំថាណាកុំថាក្មេងៗចំនួនក្រោយនឹងភ្លើណាសម្ដេចមេគុកភ្លើតែពួកអ្នកចង់បានលុយសម្ដេចមេគុកទេអ្នកដែលស៊ីលុយសម្ដេចមេគុកអានឹងពួកនឹងភ្លើហើយទោះជាចេះប៉ុណ្ណាក៏វាធ្វើភ្លើដែរប៉ុន្តែខ្ញុំទទួលស្គាល់ពួកនឹងគាត់ឆ្លាតពីរឿងស៊ីលុយសម្ដេចមេគុកប៉ុន្តែបើសម្ដេចមេគុកមានរឿងណាអាពួកនឹងរត់ចោលសម្ដេចមេគុកមុនគេសម្ដេចមេគុកដឹងមែនសម្ដេចមេគុកអត់ដឹងទេហើយមិនស្រួលអាអ្នកដែលជួយសម្ដេចមេគុកហ្នឹងណាគឺអាក្មួយនេះណាគឺអាប្រឆាំងជាមួយសម្ដេចមេគុកហ្នឹងឯងគណៈបកប្រឆាំងហ្នឹងអាចជាអ្នកជួយយឹតយងសម្ដេចមេគុកក្នុងការផ្សះផ្សាជាតិបង្រួមជាតិនិងបង្កើតនៅសន្តិភាពមិនចង់បង្កើតពីពីវាមិនមែនរងាប់ដោយសារការចងពៀទេសម្ដេចមេគុកនិងឯកឧត្តមសម្ដេចលោកជំទាវអស់លោកស្រីទាំងអស់ពិចារណាមើលទៅពីអត់រងាប់ដោយសារការចងពៀទេពីរងាប់ទៅបានដោយសារការមិនចងពៀពួកយើងអត់ចង់ទៅសម្លាប់អស់លោកទេពួកយើងសុំតែមកសុខសុំតែមករស់សុំមករីករាយសុំមកសប្បាយសុំតែមកឯករាជ្យសុំមកធ្វើម៉េចឲ្យមានប្រទេសមួយខ្លួនឯងទោះជាតូចក៏ដោយធំក៏ដោយឲ្យមានប្រទេសមួយខ្លួនឯងកុំឲ្យថត់នៅក្រោមបញ្ជារបស់យួនចិនអានឹងពួកយើងចង់បានណាសម្ដេចមេគុកដោយសារតែសម្ដេចមេគុកហ្នឹងចង់ធ្វើខ្លួនឯងជាជនផ្ដាច់ការខ្លួនឯងបន្តវងចង់បន្តនៅសន្តិវងឯងចង់បន្តអំណាចសន្តិវងឯងសម្ដេចមេគុកមានសួរក្មេងៗចំនួនក្រោយដូចខ្ញុំនេះទេកុំទៅសួរអាអ្នកចង់បានលុយសម្ដេចមេគុកសម្ដេចត្រូវសួរខ្ញុំឯងដែលប្រឆាំងជាមួយសម្ដេចមេគុកឯងតើព្រមឲ្យសម្ដេចមេគុកកូនចៅសម្ដេចមេគុកនឹងបន្តវងឯងតើកាលណាបន្តវងទី1វាមិនមែនខុសតែជាមួយប្រជាជនខ្មែរខ្លួនឯងនិងប្រទេសខ្លួនឯងទេសម្ដេចមេគុកខុសជាមួយនឹងអន្តរជាតិវាសំខាន់ពេលនោះឯងអន្តរជាតិគេចាត់ទុកសម្ដេចមេគុកនឹងថាជាជនផ្ដាច់ការឃើញទេឃើញទេខ្លួនឯងជាជនផ្ដាច់ការ
ខ្លួនឯងបែរទៅទីនិយាយលប់លិនលប់ឡែតប៉ែលោតថាដោយសារហេតុអីបានជាគាត់ក្តោបក្តាប់អំណាចកងទ័ពនឹងឲ្យបានដោយសារគេធ្លាប់ចាប់គាត់ពីរដងគាត់ចង់បញ្ជាក់ប្រាប់បងប្អូនខ្មែរថាអូលោកហ៊ុនសែនធ្លាប់គេចាប់ពីរដងចឹងគេថាបានគាត់សុកចិត្តកាន់អំណាចបដិការកុំឲ្យមានបដិវត្តពណ៌មានអាណាចង់ទៅបដិវត្តពណ៌គេចង់ទៅបោះឆ្នោតឯថាគេទៀមទាបោះឆ្នោតគេមានទៀមទាបដិវត្តពណ៌ឯណាឥឡូវមានគណៈបកណាចង់ធ្វើបដិវត្តពណ៌លោកមេគុកឥឡូវសួរមើលសួរអាដាមនេះអាដាមសណៃប៉ុលសរឿនសួរមើលអាដាមនេះអាដាមសណៃហ៊ីងប៊ុនហៀងសួរមើលអាដាមហ៊ុនម៉ាណែតបងផលីបបងផលីនសួរមើលតើគណៈបកណាដែលចង់ធ្វើបដិវត្តពណ៌បើគេចង់ធ្វើបដិវត្តពណ៌ចាំបាច់គេទៅប្រកួតប្រជែងជាមួយហ៊ុនសែនបោះឆ្នោតធ្វើអីបើគេចង់បដិវត្តពណ៌ចាំបាច់គេឲ្យសម្ដេចមេគុកនឹងរៀបចំកោជោបមួយឲ្យបានល្អដើម្បីប្រកួតប្រជែងគ្នាធ្វើអីបើគេចង់ផ្ដួលរំលំរបបលោកហ៊ុនសែនគេចាំបាច់ទៅចូលរួមប្រកួតប្រជែងបង្កើតគណៈបកនយោបាយជាមួយលោកហ៊ុនសែនធ្វើអីម្លោះសំពួកយើងនេះធ្វើដូចដាំឆាត់រៃនិងបកពួកដាំឆាត់រៃដូចជាមេរបស់ណែលោកអ៊ំម៉ក់ក៏ហឺនអញ្ចឹងលោកអ៊ំម៉ក់ក៏ហឺននឹងមេរបស់គាត់ដាំឆាត់រៃហើយមេរបស់គាត់នឹងគាត់ថាអាក្រមពិសេសទាំង300ក្រមសម្ងាត់300ក្រមនឹងគឺជាអ្នកក្តោបក្តាប់ពិភពលោកទាំងមូលឥឡូវនោះប្រាប់អាក្រម300ផងឲ្យទៅជួយនៅប្រទេសអ៊ុយក្រែនផងណាប្រជាជនអ៊ុយក្រែននឹងងាប់ចិត្តអស់ហើយដោយសារតែមហាអំណាចរុស្ស៊ីដោយសារតែមហាអំណាចអាមេរិកទៅជួយប្រទេសលីប៊ីផងណាសង្គ្រាមមកទៅកម្ចាត់ពួក ISIS ផងសង្គ្រាមពួក ISIS ហ៎ឥឡូវនេះអាម៉ាដារ៉ូនេះនីកូឡាស់ម៉ាដារ៉ូនេះវាជាប្រធានាធិបតីអាក្រក់នេះអោរឿងវិបត្តិនៅកូរ៉េខាងជើងកន្លងមកនេះចុះ300នោះអាក្រម300ទៅណាវាបកាច់ទៅណាវាបានវាមិនជួយដោះស្រាយមិនក៏ឲ្យតែអាមេរិកដោះស្រាយមិនក៏ឲ្យតែអង្គការសហជីវជាតិដោះស្រាយអញ្ចឹងហើយអា300ដែលថាអួតក្តែងក្តែងថាក្រម300នឹងជាក្រមសម្ងាត់អាចទៅជួយខ្មែរអាចទៅផ្ដួលហ៊ុនសែនបាននឹងចុះវាបកាច់ទៅណាវាពិភពលោកកំពុងតែចលាចលពេញទឹកពេញដីណាហាឯងនៅធ្វើស្អីក្រែងក្រម300នឹងសម្រាប់ជួយអញ្ចឹងអីហើយក្រុម300ហ្នឹងក្រុមបោក300ឬក៏ក្រុមអីអាហ្នឹងយើងអត់ដឹងដែរអាហ្នឹងក្រុមអាបោក300ហ្នឹងអញ្ចឹងហើយបានរបបលោកហ៊ុនសែនគាត់ដាក់ទោសអាក្រុមហ្នឹងណាអាមេក្រុម300ហ្នឹងគឺដាំឆាត់រៃហ្នឹងអាហ្នឹងក្រុមបោកខ្នាតអន្តរជាតិបងប្អូនមើលឯកសារលោកហ៊ុនសែនគាត់បានដាក់ហើយបងប្អូនទៅជឿបើយើងចង់ផ្ដួលរំលំលោកហ៊ុនសែនអញ្ចឹងយើងធ្វើដូចណែដាំឆាត់រៃយើងធ្វើដូចណែអីសំសរៃយើងធ្វើដូចណែពួកអ្នកដតៃទៀតចឹងយើងទៅបកកើតកងតបយើងទៅបកកើតអីច្បាំងបាត់ទៅហើយយើងចាំបាច់ទៅបកកើតច្បាប់គណៈបកនយោបាយទៅចូលប្រកួតប្រជែងជាមួយលោកហ៊ុនសែនធ្វើអីលោកហ៊ុនសែនគិតមើលអ្នកណាគេល្ងងទៅជឿលោកនោះហាអ្នកណាគេទៅល្ងងទៅជឿពួកអស់លោកនងអស់លោក7ទេណាណាចំណុចទី3ហ៊ុនសែនចង់កាន់អំណាចផ្ដាច់ការប៉ុន្តែបន្លប់
ថាគាត់មិនចង់ទេដោយសារតែគាត់ត្រូវបានគេប៉ុនប៉ងចាប់ខ្លួន2ដងអញ្ចឹងហើយបានជាគាត់ការពារខ្លួនក៏ដូចជាការពារប្រជាជនមិនចង់ឲ្យមានរបបផ្ដួលរំលំរដ្ឋាភិបាលនឹងកើតឡើងសរុបទៅកម្ពុជានៅក្នុងសតវត្សទី21នេះគ្មានអាណាចង់ទៅផ្ដួលរំលំរបបលោកហ៊ុនសែនឯងតាមរយៈនៃកងទ័ពទេសូមប្រាប់ចេះទៅគេផ្ដួលលោកឯងក៏គេផ្ដួលទៅតាមការបោះឆ្នោតនិងទៅតាមការជ្រើសរើសរបស់ប្រជាជនដែរអានឹងជំរាបលោកហ៊ុនសែននិងបពុះលោកហ៊ុនសែនចំណុចទី3ចំណុចទី4ហ៊ុនសែនតាំងខ្លួនជាអ្នកស្នេហាលទ្ធិប្រជាធិបតេយ្យចំណុចនៅត្រង់ណាដែលលោកហ៊ុនសែនប្រាប់ប្រជាជនថាខ្លួនគាត់នឹងគឺជាអ្នកប្រជាធិបតេយ្យតាំងពីមុនមកតាំងពី93គាត់បាននិយាយនៅចំណុចមួយគាត់ថាគាត់ចង់ឲ្យគណៈបកប្រជាជនរបស់គាត់នឹងទទួលស្គាល់លទ្ធផលបោះឆ្នោតដែលអន្តៈបានរៀបចំការបោះឆ្នោតដ៏អាក្រក់ជាទីបំផុតណែគាត់និយាយចឹងណាគាត់ថាអន្តៈរៀបចំការបោះឆ្នោតដ៏អាក្រក់ជាទីបំផុតអញ្ចឹងតើតែទៅសួរលោកអាកាស៊ីណែតើតែទៅសួរលោកអាកាស៊ីមើថាតើការបោះឆ្នោតនឹងវាអាក្រក់ប៉ុណ្ណាហេតុអីបានជាលោកហ៊ុនសែនថាការបោះឆ្នោតនឹងគឺជាការបោះឆ្នោតដ៏អាក្រក់ដោយសារតែគាត់ចង់ឲ្យប្រទេសជាតិគ្មានសង្គ្រាមគាត់មិនចង់ឲ្យប្រទេសជាតិមានសង្គ្រាមអញ្ចឹងហើយបានជាគេប៉ុនប៉ងចង់គាត់ដោយសារតែគាត់ស្រឡាញ់គាត់ព្រមទទួលស្គាល់នៅការបោះឆ្នោតនឹងគេហ៊ុនសែនគាត់កលិចថាគាត់ព្រមទទួលស្គាល់ទទួលយកនៅការបែងចែកអាសនៈពីគណៈបកពីការរៀបចំការបោះឆ្នោតរបស់អន្តៈនឹងឃើញទេបងប្អូនឃើញទេលោកហ៊ុនសែនក៏ចង់ដោះសារយករួយខ្លួនលោកហ៊ុនសែនអើយលោកមេគុកអើយលោកមេគុកល្មមបញ្ចប់ភាពណាល្មមបញ្ចប់ភាពបោកប្រាស់ប្រជាជនទៅណាល្មមចប់ទៅកុំឲ្យក្មេងៗដូចខ្ញុំនឹងរិះគន់លោកពេកណាកុំឲ្យក្មេងៗដូចខ្ញុំ